ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជីលោកតានិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាសំជាអ្នកស្រឡាញ់គ្រឿងពេជ្រមែនចូលកម្មវិធីម្ដងម្ដងជួនសវណ្ណឆៃតែងខ្លួនពាក់គ្រឿងពេជ្រជ្រែកខ្លួនបាទតែមុននឹងចូលដល់ក្រុមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីតារាស្រីជើងចាស់ដ៏មានប្រជាប្រិយភាពអ្នកនាងឈួនសវណ្ណឆៃបច្ចុប្បន្នទោះបីជាមានវ័យកាន់តែច្រើនបែបណាក្តីក៏ប៉ុន្តែរូបសម្រស់របស់នាងនៅតែស្រស់ស្អាតសាច់សខ្ចីតែងខ្លួនតែងតែស្រស់ស្អាតខ្ញង់ជានិច្ចយ៉ាងណាមិញការតែងខ្លួនរបស់តារាស្រីរូបនេះបានទទួលនូវការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្ររាល់ពេលដែលនាងមានកម្មវិធីម្ដងម្ដងយ៉ាងណាមិញមួយរយៈពេលនេះឃើញថារដូវការរៀបការតារាសច្ចាំរូបនេះមានមុខនៅក្នុងកម្មវិធីមង្គលជាច្រើនដែលការតែងខ្លួនរបស់នាងជាច្រើនឈុតទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងតែអ្វីដែលកាន់តែចាប់អារម្មណ៍ខ្លាំងនោះគឺរាល់ពេលកម្មវិធីជាច្រើននាងតែងតែលំអខ្លួនជាមួយនឹងឈុតគ្រឿងពេជ្រធំធំជាច្រើនឈុតសុទ្ធតែស្អាតស្អាតចែងចាំងភ្នែកតែម្ដងតាមរយៈរូបភាពជាច្រើនស្លឹកដែលនាងបានបង្ហោះតែងតែធ្វើឲ្យ friend ជាច្រើនមិនសរសើរមិនបានពីសម្រស់ក៏ដូចជាការតែងខ្លួនមើលទៅកាន់តែស្អាតពីមួយថ្ងៃទៅមួយថ្ងៃបាទហើយអត្តបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា